បាទសូមជម្រាបជ្រាបសួរបងប្អូនបងប្អូនគ្នាសូមស្វាគមន៍មកកាន់ឆានែលចលរារុឡានបាទឥឡូវនេះខ្ញុំបានមានឡាន Starex ពណ៌សស៊ីសេរីឆ្នាំ2004បាទ04មួយគ្រឿងទៀតហើយបាទទៅតែមកដល់នៅក្នុងថ្ងៃនេះបាទសូមធ្វើការអនុញ្ញាត live review ដើម្បីផ្សព្វផ្សាយលក់ជូនទៅដល់បងប្អូនមានមិញអំប្រមស្រីលោកយាយតាដែលត្រូវការឡានលក្ខណៈបឹកអាជីវកម្មបាទជិះគ្រួសារផងបឹកតំណែងតូចធំផងបាទបងបងដែលគាត់ឆ្លាញ់ Starex បាទឥឡូវនេះខ្ញុំមាន04ដែលមានស្លាកលេខភ្នំពេញ 2Y1604 ដែលទៅតែមកដល់នៅក្នុងថ្ងៃនេះបាទហើយអញ្ចឹងទៅខ្ញុំក៏ថតឲ្យបងប្អូនមើលឲ្យធ្វើមិនចំណេញពេលវេលា 70-80% ណាបងប្អូនមើលឲ្យពេញចិត្តខ្លះខ្លះចាំឡើងមកយើងចំណេញពេលវេលាបានច្រើនដល់អ្នកគ្នាបាទឡាននេះនៅសាច់ដៃទឹកឆ្នាំស៊ីនវានៅមួយជុំតែម្ដងបងប្អូនឡានចាស់ដើមគាត់ប្រើខែបាទចាស់ដើមគាត់ដឹកខាងជីកគូសាផងគាត់ក៏ដឹកខាងគ្រឿងកោបគ្រឿងអីលក់តាមភូមិតាមអីផងណាបាទអញ្ចឹងឡាននៅសាច់ដៃស្អាតបងប្អូនលោកបាទសាច់ដៃខ្ចីមកសាក់ស៊ីម៉ាស៊ីនមកអេបបាទចឹងឥឡូវបងបងដែរគាត់នៅឆ្ងាយក្តីគាត់អត់បាក់ទេបាទបងមើលតាមការ live នឹងខ្លះខ្លះមកខ្ញុំថតឲ្យច្បាស់ច្បាស់ជូនដើម្បីយើងងាយស្រួលបាទដឹងពីតម្លៃហើយនឹងដឹងពីឡានខ្លះហើយនោះបងប្អូនធ្វើដំណើរមកគឺយើងមិនខាតពេលវេលាច្រើនទាំងអស់គ្នាបាទឥឡូវយើងមើលមកជុំពីឡានឃើញថាស្អាតសំរម្យដែរអាចទទួលយកបានបាទអញ្ចឹងបងប្អូនមើលទេបាទសាច់ដៃស្អាតហើយផ្សាគ្រប់បាទក្លេបងប្អូននេះបាទឆ្នាំផលិតវាបាទ2004បាទឈៀក2022បាទអញ្ចឹងឯកសារគ្រប់មកសេតតែម្ដងបាទឲ្យបងប្អូនពិបាកយកទៅជិះក្បាលវិលមុខវាចាំអីនេះបាទឡានបើសិនអីមកអែមអត់មានហុយអត់មានហើយប្រអប់លេខអីវាទៅស្ទុះស្អាតតែម្ដងបងប្អូនណាបាទនេះក្នុងឡានក៏អីស្រោមពុកបាទកំរាលតាប់ឡូអីគឺមានមកសេតនេះក្នុងឡានគឺនៅស្អាតអត់មានបាក់បែកបាយទេបាទប្រអប់លេខអីមកអែមទៀតបាទបាទចឹងបងប្អូនពូមិញមានមិញដែលគាត់ទិញចង់បានណាបាទចង់បានសារិច04បាទទៅតែមកដល់បាទ04ពណ៌សលេខអូតូបាទចង់ឡាននៅស្អាតណាសាច់ដែកអីនៅផ្អែមបាទក្នុងអីក៏ស្អាតដែរបងប្អូនយកទៅគឺជីកគ្រួសារផងដឹកឥវ៉ាន់ដឹកអីផងគឺត្រូវបាច់តែម្ដងបាទជាមួយនឹងឡានស្អាតតនីជូនអត់មានបុកមានប៉ះកាត់តអត់មានស្ងោដូពណ៌ណាបាទតនីជូនលើឯកសារឡានបាទលើឡានណាបាទអញ្ចឹងកុំឲ្យបងប្អូនមានការពិបាកបាទមកទិញណាបាទហើយសាច់ដែកសាក់ស៊ីនេះថតឲ្យបងប្អូនមើលនៅស៊ីនស៊ីនបងប្អូននេះមានពុកមានអីទេបាទសាច់ដែកសាក់ស៊ីនៅស្អាតស្អាតស៊ីនស៊ីនមកនេះមានថតលាក់បាំងទេបាទថតឲ្យបងប្អូនមើលឲ្យហើយបាទតកតនឹងឡានណាបាទសបកកង់វិញថ្មីថ្មី 80% បាទយើងយកទៅប្រើយកទៅបាត់តែម្ដងបាទជើងក្រោមជើងអីនេះបាទសាច់ដែកបាទអត់បានទេបងប្អូនណាបាទចង់ការដែរបងប្អូននៅឆ្ងាយអាចមើលបានលេងបាទមើលហើយដឹងពីឡានខ្លះហើយយើងមកផ្ទាល់គឺលំអិតថែមទៀតបាទការឡាយយើងបាន 70-80% ហើយអញ្ចឹង 20% ទៀតយើងមកមើលផ្ទាល់បាទអញ្ចឹងឡាននេះគឺយកទៅប្រើតែម្ដងបងណាបាទអញ្ចឹងលាជូនឡានមួយបាទឡុកលៀតសាច់ដែកក្រោមសាក់ស៊ីនៅស្អាតបាទសាច់ដែកពុំលឺណាអែមបាទនេះដែកសាក់ស៊ីនេះស្អាតសិននេះមកអែមបាទកន្លែងដាក់នៅក្រោមដងជើងវីដេអូនឹងហើយជាមួយនឹងលេខទូរស័ព្ទ3000ហ្នឹងបងណាបាទចឹងបងប្អូនអាចទស្សនាតាមដើមដល់ចប់មើលពីឡានខ្លះខ្លះហើយណាបាទដឹងតម្លៃណាខ្ញុំដាក់ធូធូទេថោកជាងខ្លាំងធំធំនឹងតាមទីផ្សារនេះនេះបាទដោយសារតែឡានយើងទៅតែយកមកដល់ភ្លាមភ្លាមយើងអត់កាត់ខ្ពស់ពេកពេកពេកទេយើងដាក់តម្លៃមួយឲ្យបងប្អូនងាយស្រួលមកចរចាឆាប់ត្រូវគ្នាណាបាទអូខេបងប្អូនអរគុណចឹងឡាននេះយកទៅប្រើយកទៅរត់បាទជិះគ្រួសារក៏បានដឹកភ្ញៀវដឹកឥវ៉ាន់នេះក៏បានដែរបាទ04លេខអូតូបាទអត់ទៅតាមមកដល់ទេបងប្អូនណាបាទនេះគឺលោកផលិតផលបាទមិនក៏មកអីមាននៅស្អាតតែម្ដងបងប្អូនណានេះតានាជូនឡានមកក្រោយអត់មានបុកមានប៉ះមានពៀបាទសិនអត់លេខទេបាទអែមកអត់មានខុយមានខើយទេបាទអញ្ចឹងបងប្អូនយកទៅគឺគាត់ប្រែស្រួលបាទដោយសារយើងបានបណ្ឌិតមើលរីរាល់ហើយបាទតានាជូនតែម្ដងណាបាទពុកម៉ាបងប្អូនដែលត្រូវការបាទឡាន Starex ជាពិសេសបាទចង់បានតម្លៃសមរម្យ
បាទ04ពណ៌សសំឡំក្លាំងតែម្ដងបងប្អូនបាទឡានមកចាស់ដើមដែលប្រើតែមួយមួយទេបាទអញ្ចឹងបាទឡាននៅស្អាតមូលបាទតនីជូនបងប្អូនដែលគាត់មកទិញកុំឲ្យភ័យបារម្ភទិញប៉ះឡានបុកឡានអីគឺខ្ញុំតនីជូនបាទអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរពោះអាចសាអីគ្រប់គ្រប់តែម្ដងបាទអញ្ចឹងបងប្អូនមើលប៉ណ្ណឹងចូលភ្នែកខ្លះខ្លះហើយអញ្ចឹងបងប្អូនឡើងមកមើលបន្ថែមទៀតលំអិតឲ្យបាន 100% ហ្នឹងណាបាទធម្មតាការឡាយយើងបានប៉ុណ្ណឹងបាទ 70% ណាបាទអញ្ចឹងឡាននេះក្នុងក្រៅលើក្រោមអីដូចខ្ញុំបង្ហាញជូនបងប្អូនយកទៅគឺមិនបាក់ជីក្បាលមូលមុខរៀបចំទេណាវាស្អាតហើយអស់ហើយបាទយើងមើលតែសូមពូកអីណាថ្មីថ្មីហើយអស់ណាបាទយកទៅដឹកតែម្ដងបាទហើយតម្លៃវាអត់លាក់បាំងលាក់លៀមទេខ្ញុំដាក់នៅក្រោមឆ្នោតជើងវីដេអូហ្នឹងហើយបាទជាតម្លៃមួយដែលយើងដាក់ធូធូឲ្យបងប្អូនចរចាបានបន្ថែមបន្ថយទៀតណាបាទជើងមើលមកមើលផ្ទាស់ចាំនិយាយគ្នាទៀតបាទហើយឡានដូចបងប្អូនមើលស្អាតប៉ុណ្ណឹងបាទជើងម្ចាស់ដើមគាត់ប្តឹកតែគ្រឿងក្អូបគ្រឿងអីលក់ដូរតិចតួចហើយជិះគ្រួសារប៉ុណ្ណឹងឯងបាទទីតាំងឡាននៅទីក្រុងភ្នំពេញនៃទូរស័ព្ទនិងតម្លៃដាក់ក្រោមចំណងជើងវីដេអូនេះហើយបើសិនជាបងប្អូនមើល 4-5 នាទីមកមានចំណាប់អារម្មណ៍ជាមួយ Starex បាទ04ពណ៌សណាបាទមួយគ្រឿងនេះតែមានស្លាកលេខភ្នំពេញ 2Y1604 ចាំបងប្អូនមកផ្ទាល់មើលផែនទៀតណាអូខេកុំភ្លេចជួយ Like ជួយ Share និង Subscribe Channel ម្នាក់មួយផងដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីជាមួយនឹងសមាជិករាល់ថ្ងៃទៀតបាទជួបគ្នាមួយខ្ញុំវីដេអូក្រោយបងប្អូនអរគុណបាយបាយ